同学们好，今天我们又见面了。把沙公司三的社同学们，那研究可以我们来面了。好，我们上节课讲完了第8课的2篇课文，将比lực món nhưng man bây giờ là课文จำนวนปี对不对？中文课文1和课文2已经讲完了。好，那我们今天老师带大家继续讲课文3。好，话不多说，我们进入课文3的学习吧。那就在讲课文3的同学，大家可以跟老师一起读一下课文3。好，读一下吧。在宾馆的前台，在宾馆的前台，服务员，我房间的门打不开了。服务员，我房间的门打不开了。B， 您住哪个房间 ？B， 您住哪个房间？317。317，好，那同学们来看一下这个词。这个词一般在酒店里面，或者在我们生活中，我们经常说，或者电话上，我们一般不读一，chỉ tu tớiគឺយើងអត់អាន e គឺយើងchỉ tu ទៅតជាមួយនឹងការប្រើប្រាស់ប្រចាំថ្ងៃដូចឧទាហរណ៍ថាទូរស័ព្ទលេខទូរស័ព្ទអីចឹងឬក៏ប្រើប្រាស់នៅក្នុងស្ថានភាពហ្នឹងបន្ទប់ហ្នឹងគឺគេអត់ដែលប្រើប្រាស់ពាក្យ e ទេគេអត់ដែលនិយាយ e ទេគេតែនិយាយសាន e ឈីគេតែនិយាយបែបហ្នឹងឯងភាគច្រើន一般我们经常说317我们读幺第一声ជាទូទៅគឺយើងអានសលេងទី1幺317好下一个 b 好的我叫人去看看បាទឬក៏ចាស់អញ្ចឹងទៅខ្ញុំនឹងហៅមនុស្សឲ្យទៅមើល我去招人ក៏我叫人去看看看一下有什么问题出了什么问题អញ្ចឹងបាទឬក៏ចាស់ខ្ញុំនឹងហៅមនុស្សឲ្យទៅមើលអូខេ老师搞错了老师就让我不来ឲ្យគ្នាយើងបាទ好那我们来去翻译一下吧给他在宾馆的前台宾馆这里我们叫宾馆宾馆这个地方我们叫宾馆那前台呢这前台可以前台គឺកន្លែងនេះគឺកន្លែងដែលគេបើកសំបុត្រឬក៏គេសម្រាប់គេ退房គេ check in check out គ្នាហ្នឹងគេហៅ前台កន្លែងយើងរុំយើងអាចនិយាយថាកន្លែងដែលគិតលុយគឺយើង前台ឧទាហរណ៍ថា你做什么工作គឺ说យើងថាយើងធ្វើការអីគេ我是前台គឺខ្ញុំធ្វើការនៅកន្លែងគិតលុយកន្លែងអីចឹងទៅអញ្ចឹង前台គឺសំដៅទៅលើកន្លែងនេះគឺយើង好来看一下他怎么说呢服务员អ្នករត់តុអញ្ចឹងអាកន្លែងនេះយើងអត់ប្រើតែអ្នករត់តុទៀតទេជាធម្មតាបើសិនជាសំដៅទៅលើ饭馆或者饭店一般我们翻译成ជាទូទៅបើសិនជាសំដៅទៅលើភោជនីយដ្ឋានឬក៏កន្លែងផ្សេងទៀតគឺគេប្រែថាអ្នករត់តុប៉ុន្តែកន្លែងនេះគឺយើងអត់ប្រែថាអ្នករត់តុណាយើងប្រែថាអ្នកបម្រើសេវាកម្មឬក៏អ្នកផ្សេងចឹងទៅគ្នាយើងចាប្រែថាអ្នកបម្រើសេវាកម្មចឹងទៅ我房间的门打不开了បន្ទប់របស់ខ្ញុំចឹងមិនយើងប្រែទ្វារ打不开ចឹងហៅថាបើកចេញ打不开ថាបើកចេញអញ្ចឹងគេថាទ្វារនៅក្នុងបន្ទប់របស់ខ្ញុំឬក៏ទ្វារបន្ទប់របស់ខ្ញុំបើកចេញទេ出问题了也可以说我房间的门坏了你可以用坏就ยังไงปรับเปลี่ยน坏บ้าง可以坏了看一下第4声坏了我房间的门打不开了或者也可以说我房间的门坏了然后 B 他问这 B 他是服务员他问这个顾客问客人您住哪个房间มันในทางด้านเนี้ยสถานะประตูไว้นะ你住哪个房间告诉我你房间的号码这ปาปีเลขบ่เลขประตูบอก本俩这样的，这哪个房间？这这里的个我们也可以说间哪间房间？我们用间这个间用把间没得可以。您住哪间房间？这样也แบบนั้นกับbạn哪个房间也可以bạn đấy nhỉ? OK， 这A 说，他说317มันในทำบรรทบเล็กលេខ3លេខ3យើងប្រើលេខ1នេះយើងបន្ទប់3 1 7ឬក៏317ចឹងទៅអញ្ចឹងគ្នាយើងកន្លែងនេះយើងចំណាំមកហើយណា我们又学了一个新的知识ជាយើងរៀនចំណេះដឹងថ្មីមួយទៀតគឺ A 我们不读 E យើង读我们读幺好这 B 回答 B 说好的我叫人去看看ba được gọi cha trong năng hào đồ ói ở tờ mơ我叫人去处理一下这trong năng hào đồ ói tờ phơi ca ở tờ chặt ca ở 我的房间อย่างไรกินใจท่าประตู
một phía một tổ bọc nhóm khôi vậy chứ cái này khôi bọc ở trên này các đang hai bên nói tới处理gọi tới处理 OK 看一下这个词 OK 老师写错了等一下同学们处理怎么说呢处理วันใน他去做去解决这个问题你就ไป处理วันใน他យើងទៅធ្វើយើងទៅដោះស្រាយនៅបញ្ហាមួយនឹងគេហៅ处理处理យើងប្រែទៅដោះស្រាយក៏បានទៅចាត់ការអញ្ចឹងទៅក៏បានដែរ OK 好这个课文3就已经讲完了也已经翻译完了大家应该没有什么问题吧你们要注意的只有这个地方317我们不读1我们读1这边本来可以还能被同一目的个别前台前台这个地方我们叫前台这个地方这位是在他是当前台的他是当前台的ចឹងគាត់ធ្វើការងារខាងផ្នែក前台ខាងផ្នែកបម្រើសេវាកម្មអញ្ចឹងទៅ好那我们看课文4ឥឡូវយើងមកបន្ត课文4របស់យើង来看一下课文4在商店好那同学们跟老师一起读一下课文4来在商店在商店你看看这几件衣服怎么样你看看这几件衣服怎么样 B 这件白的有点长那件黑的有点贵这件红的呢这件红的呢这是今天新来的 B 让我再看看让我再看看好来看一下它怎么说呢同学们来看一下吧你看看这几件衣服怎么样bạn này tha bạn này คือจะประโยคสมมุตินะครับ这是问句疑问句好ចឹងគាត់ថាអ្នកមើលទីមើលតើសម្លៀកពាក់ពីរវេឈុតនេះមិនដែរ这几件សម្លៀកពាក់ពីរវេឈុតនេះយ៉ាងណា几件មិនម៉ានទេយើងប្រែថាពីរវេឈុតហ្នឹងទៅចឹងតើសម្លៀកពាក់ពីរវេឈុតនេះ怎么样មិនដែរ好不好看颜色怎么样价格怎么样តម្លៃមិនដែរពណ៌មិនដែរចឹงទៅ然后 B 他说这件白的有点贵bạn này thaសម្លៀកពាក់ពណ៌សនេះរៀងវែងបន្តិច有点长太长了不适合我สะสมខ្ញុំได้វែងពេកចឹង白的这里有一个词但是我们可以不说ចឹងកន្លែងមានពាក្យមួយគឺយើងប៉ុន្តែយើងអត់ចាំបាច់និយាយក៏បានដែរ这件白的什么呢是白的衣服上面已经有说了这ខាងលើគេមាននិយាយตั้งอย่างเนี่ยគេនិយាយទៅតជាមួយនឹង衣服那后面我们不用说我们不用说也可以ចឹងខាងក្រោយនេះយើងអត់ចាំបាច់និយាយពាក្យ衣服មកទៀតក៏បានដែរគ្នាយើងអញ្ចឹងបានន័យថាសម្លៀកបំពាក់ពណ៌សនេះរឿងវិញបន្តិចណាជា黑的有点贵ហើយមួយគេគ្នាហើយសម្លៀកបំពាក់ពណ៌ខ្មៅនោះ有点贵រឿងថ្លៃបន្តិចអញ្ចឹងពណ៌សនេះវាវែងតែពណ៌ខ្មៅនេះវារឿងថ្លៃ然后 A 说然后 A 他问 B A 说这个 B 他这件红的呢这件红的呢这包个好没有跟着讲这包好没有这件红的衣服呢这是今天新来的นี่คือมาថ្មីថ្ងៃហ្នឹងអញ្ចឹងមិនថាសម្លៀកបំពាក់ពណ៌ក្រហមហ្នឹង是今天新来的គឺមកថ្មីទៅតែមកដល់ថ្ងៃហ្នឹងឯងការសម្លៀកបំពាក់ថ្មីទៅមកដល់ថ្ងៃហ្នឹងឯងអញ្ចឹង B ថា说让我再看看让我再看看ឲ្យខ្ញុំមើលតិចសិន让我再看看让我看一下让我看一下这件红色怎么样新来的怎么样它的价格怎么样颜色怎么样这样的好来那我问一下同学们老师有几个问题同学们来回答一下 OK 这样老师มีสำหรับสู่กันយើង同学们可以一起回答一下老师的问题好第一个问题他们在哪儿他们在哪儿 A 和 B 他们在哪儿在哪同学们cật lần nãy cái gì在对非常好在商店那他们两个在买什么他们两个在买什么他不管កំពុងទិញអីគេ在买什么呢对非常好在买衣服非常好在买衣服他们老师再问大家第三个问题老师说什么题31点他们已经买到衣服了吗他们已经买到衣服了吗អញ្ចឹង老师说什么题3គេថាតើពួកគាត់ទិញសម្លៀកបំពាក់បានđấy课文里有没有说他已经买到了
有没有说cốt miên dày ăn con khẩu vấnนี้cái gì miên dày ta bù cốt tinh ba sừng liền béo没有说是不是好那第三个问题我们应该怎么回答呢真的什么第八ยังคุยฉลาดทำไหม我们应该怎么说อย่างนี้他们没有买到衣服rồiก็他们没有买衣服ก็ตอนbán tính xong miệng bẻ tê rồiก็还没买ก็ตอนbán tính đi好那课文3课文4我们已经讲完了大家有没有问题应该没有问题吧很简单是吧很简单好很简单那我们第8课老师已经给大家讲完了真没人第8admin的对老师不就跟你讲白大家应该没有什么问题如果大家有哪里不太清楚有不太清楚的地方可以在评论里面问老师这么甚至可以讲就把AI做nữa trong comment bạn那老师还有一件事情先求大家这老师面什么面រឿងមួយទៀតសម្រាប់รับนักเรียน想告诉大家我们第8课的后面还有一个小作业还有一个小的作业ចឹងនៅខាងក្រោយមេរៀនទី18នេះ老师面ជាកិច្ចការផ្ទះសម្រាប់យើង同学们来看一下这个地方你们回去以后同学们回去以后把这些词每个词给老师说一个句子ចឹងទៅវិញយើងបង្កើតប្រយោគដែលប្រើពាក្យទាំងអស់នេះចឹងមកពេលយើងបង្កើត一个句子ប្រយោគចំនួន1ចឹងថាពាក្យ黑到达ពាក្យ黑យើង用简单一点我喜欢黑色我喜欢黑的衣服ខ្ញុំចូលចិត្តសម្លៀកបំពាក់ពណ៌ខ្មៅ我喜欢穿黑色的衣服也可以都可以说然后这里也跟上面一样จากข้างล่างไม่ได้แค่นี้จะมาเป็นยังประกาศมาประโยค好那今天的课我们就到这里结束吧如果大家还有问题的话可以给老师发私信អញ្ចឹងបើសិនជាមានសំណួរអីឲ្យផ្ញើសេក្រោម comment ក៏បានឬក៏ផ្ញើមក老师ផ្ទាល់ក៏បានដែរអត់អី好谢谢大家我们下个视频见我们第9课见研究គ្នានៅមេរៀនទី9តទៀត